បាទជម្រាបសួរពុកម៉ែបងប្អូនប្រិមិត្តដែលចូលមកកាន់ឆាណែលបបញូដើម្បីតាមដានព័ត៌មានប្រចាំថ្ងៃបាទពេលនេះខ្ញុំបាទសូមលើកយកព័ត៌មានដែលមានចំណងជើងថាតារាកំ្លែងនាងអ៊ីតមានកូនស្រីដ៏ស្រស់ស្អាតមួយរូបថែមទាំងចេះដឹងគុណចំពោះម្ដាយទៀតផងប្រិមិត្តអញ្ចឹងក៏សូមបងប្អូនទាំងអស់តាមដានជាមួយនឹងខ្ញុំបាទដូចតទៅប្រិមិត្តធ្លាប់ទេសនាក្រុមកំ្លែងនាងពាក់មីរួចហើយ ដែលជាក្រុមកំ្លែងដ៏បីមួយក្រុមដែលតែងតែបង្ហាញវត្តមានតាមកញ្ចក់ទូរទស្សន៍ CTN ឲ្យប្រិមិត្តបានទស្សនារៀងរាល់សប្តាហ៍នៅប្រិមិត្តនៅក្នុងនោះដែរក៏មានតារាកំ្លែងស្រីមួយរូបដែលមានឈ្មោះថាស្រីអ៊ីតបាទបងប្អូនយើងគ្រាន់តែឮឈ្មោះស្រីអ៊ីតគឺស្គាល់ហើយដែលបច្ចុប្បន្នស្រីអ៊ីតបាទកំពុងតែទទួលនៅជាប្រិយភាពខ្លាំងនៅក្នុងវិស័យសិល្បៈកំ្លែង បាទហើយក្នុងនាមជាតារាកំ្លែងដែលមានទេពកោសល្យនិងសមត្ថភាពខ្ពស់បាទម្នាក់នៅក្នុងក្រុមរបស់នាងពាក់មីនោះប្រិមិត្តបាទគឺគេទទួលស្គាល់គាត់ថាគាត់មានសមត្ថភាពបាទទាំងកាយវិការទាំងពាក្យពេចន៍សម្ដីគាត់ថាចាក់ទឹកមិនលិចទេប្រិមិត្តយ៉ាងណាមិញបើយើងងាកមកចាប់អារម្មណ៍ពីជីវិតឯកជនរបស់នាងវិញគឺឃើញថានាងជាមេម៉ាយកូនមួយបាទដែលមានកូនស្រីស្រស់ស្អាតពេញកំមុំមួយរូប បាទស្រស់សុភាមែនតែប្រិមិត្តហើយថែមទាំងមានដងសិល្បៈកាត់តែម្ដាយយ៉ាងច្រើនតែម្ដងបាទនៅក្នុងខ្លួនគឺនាងគេថាមានដងពីកំណើតបាទគឺថាអាចសម្ដែងអីបានហើយថ្ងៃក្រោយជំនួសម្ដាយបានហើយប្រិមិត្តឥឡូវនេះទៀតកូនស្រីរបស់នាងអ៊ីតបាទក៏ជាក្មេងស្រីដែលមានកតញ្ញូបាទជាមួយនឹងអ្នកមានគុណរបស់ខ្លួនបាទគឺម្ដាយនិងតែម្ដង ហើយថែមទាំងនាងសន្យាជាមួយនឹងម្ដាយបែបនេះថាបាទកូនស្រីរបស់អ៊ីតសន្យាថាមិនទៅជាមួយនឹងម្ដាយប្រិមិត្តគាត់សន្យាថាម៉ាកូនសុំទោសបាទអ្វីៗដែលកូនខុសឬម៉ាក់នោះកូនសន្យានឹងកែលម្អឲ្យបានប្រសើរឡើងហើយជាមួយនឹងម៉ាក់ហើយកូនសន្យាថាថែម៉ាក់ជារៀងរហូតស៊ូជាមួយម៉ាក់ បាទកូនចាំពាក្យសម្ដីដែលមានអ្នកមួយចំនួនតូចធ្លាប់តែមើងងាយមកលើម៉ាក់មកលើកូនបាទហើយអញ្ចឹងកូនសុំសន្យាថាគ្រប់យ៉ាងទាំងអស់កូននឹងធ្វើឲ្យបានល្អបាទអ្វីៗបែជាកថាចំណងចំណុចចិត្តរបស់ម៉ាក់ចង់ឲ្យកូនល្អនឹងកូនសន្យានឹងធ្វើឲ្យបានល្អហើយទោះបីជាកូននឹងគ្មានប៉ាក៏ដោយក៏កូននឹងដើរតួជាប៉ាជំនួសប៉ាបាទដើរតួជំនួសប៉ាអញ្ចឹង ម៉ាក់មិនបាច់បារម្ភទេម៉ាក់ចាស់ហើយម៉ាក់ហត់នឿយហើយកូននឹងធ្វើឲ្យម៉ាក់នឹងរីករាយជាទីបំផុតបាទកូនស្រឡាញ់ម៉ាក់បាទនេះជាពាក្យសម្ដីដែលកូនស្រីរបស់តារាកំ្លែងអ៊ីតបានពូលពាក្យឲ្យប្រិមិត្តបានដឹងនូវប្រិមិត្តបាទបាទក្នុងនាមជាកូនជាចៅបាទគឺត្រូវតែធ្វើបែបនេះខ្ញុំបាទសូមគាំទ្រ 100% បាទទោះបីនាងអ៊ីតក៏គាត់មានម៉ាយក៏តែងតែប្រឹងប្រែងដើម្បីកូនទោះបីយ៉ាងណាក៏ដោយឪពុកម្ដាយគឺតែងតែប្រឹងប្រែងដើម្បីកូនចង់ឲ្យកូនមានសុភមង្គលចង់ឲ្យកូនខ្លាចជាមនុស្សល្អមានកតញ្ញូដឹងគុណជាមួយនឹងឪពុកម្ដាយក៏ដូចជាកូននឹងដឹងខុសដឹងត្រូវក៏ថាមានសីលធម៌ខ្ពស់នៅក្នុងសង្គមតែម្ដងអញ្ចឹងកូនស្រីរបស់តារាកំ្លែងនាងអ៊ីតគាត់សន្យានិងគាត់ធ្វើគេថា ទង្វើបែបនេះគឺมันខុសទេបាទត្រឹមត្រូវណាស់អញ្ចឹងនេះជាគំរូមួយសម្រាប់ឲ្យបងប្អូនកូនចៅផ្សេងទៀតយកគំរូតាមយើងធ្វើអ្វីក៏ដោយកុំធ្វើឲ្យខូចចិត្តដល់ឪពុកម្ដាយរបស់យើងណាជាពិសេសគឺកូនស្រីបាទគឺថាមិនត្រូវរំលងឪពុកម្ដាយទេបាទគឺធ្វើអ្វីៗត្រូវគិតដល់កិត្តិយសខ្លួននឹងកិត្តិយសឪពុកម្ដាយអញ្ចឹងខ្ញុំបាទជឿជាក់ថាកូនរបស់កូនស្ដាយយើងគ្រប់រូប បាទនឹងចងចាំឬក៏ដូចជាយល់ដឹងច្បាស់អំពីគេថាគោលបំណងរបស់ពុកម្ដាយដែលមានមកលើកូនបាទតែតែចង់ឲ្យកូនមានអនាគតល្អអញ្ចឹងការតបស្នងសងគុណទៅលើពុកម្ដាយវិញគឺកូនចៅទាំងអស់ត្រូវធ្វើរឿងរ៉ាវដូចនៅក្នុងអត្ថបទដែលខ្ញុំបាទបានជម្រាបជូនពាក់ព័ន្ធទៅនឹងកូនស្រីរបស់នាងអ៊ីតអញ្ចឹង បាទគេថាគាត់សន្យាជាមួយម្ដាយនឹងធ្វើឲ្យល្អល្អឡើងទោះបីអត់ឪពុកម្ដាយបាទគឺថាគាត់ទួនទីជំនួសពុកអញ្ចឹងគាត់រ៉ាប់រងនៅក្នុងគ្រួសារបានថ្ងៃក្រោយបាទអញ្ចឹងសង្ឃឹមថានាងអ៊ីតនឹងសប្បាយចិត្តហើយក្រុមគ្រួសារមួយនេះនឹងមានសុភមង្គលតរៀងទៅបាទអរគុណច្រើនសម្រាប់ប្រិមិត្តដែលខំតាមដាននៅក្នុងសាររួមដែលខ្ញុំបាទបានជម្រាបជូនអំបញ្ញមិញបាទជូនពរឲ្យបងប្អូនជួបប្រទះសុខចម្រើនគ្រប់ក្រុមគ្រួសារផ
សន្យាថាវិលមកជួបបងប្អូននៅពេលក្រោយទៀតអរគុណ